ថ្ងៃនេះមកនិយាយពីឯកសារមួយណាឯកសារថៃណាឯកសារថៃគឺនិយាយអំពីបាយដែលខូចបាយដែលយើងហូបសល់ឬក៏បាយដុះផ្សិតអីហ្នឹងយកមកធ្វើជាជីសម្រាប់ស្រោចរុក្ខជាតិនិងបាញ់រុក្ខជាតិណាអាហ្នឹងគឺមានប្រយោជន៍ណាស់សម្រាប់រុក្ខជាតិនេះអានេះគឺសួនអានេះគឺសួនបកបរបស់វានេះឡើយនេះសួនបកបរបស់វាគឺមួយគឺបាយដែលសល់ឬខូចអីហ្នឹងតែប្អូមអីហ្នឹងមួយចានណាលេខ1មួយចាន2គឺទឹកស្អាតចំនួន500មីលីលីត្រណាលេខ2លេខ3គឺស្ករហ្នឹងស្ករសស្ករអីហ្នឹង2ស្លាបព្រាលេខ3លេខ4គឺទឹកដោះគោជូប្រភេទអីក៏បានដែរណាទី4ណាដោះគោជូគេយកចំនួន2ស្លាបព្រាដែរណានេះឥឡូវនេះគឺវិធីធ្វើឥឡូវហ្នឹងណាទី1ហ្នឹងគេនិយាយថាយកបាយដែលសល់ខូចហ្នឹងយើងយកមកលាយជាមួយទឹកយើងយកមកច្បល់ជាមួយទឹកណារួចហើយយើងត្រងវាយើងដាក់ធុងកាវឬអីទៅឬក៏យើងដាក់ក្នុងដបអីទៅនេះលេខ2ហ្នឹងគឺគេយកអាទឹកដែលយើងគេយកទឹកហ្នឹងយើងយកមកលាយជាមួយស្ករហ្នឹងស្ករដែលយើងដាក់2ស្លាបព្រាហ្នឹងស្ករ2ស្លាបព្រាហ្នឹងហើយនឹងទឹកដោះគោជូរ2ស្លាបព្រាហ្នឹងយើងមកយកមកលាយយើងយកមកលាយជាមួយគ្នាយើងយកមកលាយជាមួយគ្នាហើយលេខ3ហ្នឹងគឺយើងលាយជាមួយគ្នាហើយយើងកូរឲ្យចូលគ្នាយើងកូរឲ្យចូលគ្នាទៅហើយយើងបិទគឺយើងកូរចូលជាមួយគ្នាហើយយើងបិទគម្របយើងបិទគម្របដែលយើងបិទគម្របដែលយើងដាក់នឹងហើយដែលយើងដាក់វានឹងដបដែលយើងដាក់វានឹងដបនឹងឬក៏ធុងកាវនឹងដែលយើងដាក់វាហើយយើងផ្អាប់វាក្នុងម្លប់ចំនួន5ទៅ7ថ្ងៃនេះលេខ3យើងតទៀតណាទេ4គឺដល់ពេលដែលគ្រប់ពេលដែលយើងអាប់ទុក5ទៅ7ថ្ងៃហើយយើងអាចយកមកប្រើបានលើតាប្រើបានបដ້ອຍណានេះដល់ពេលវិធីការប្រើណានេះកន្លែងនេះជួរនេះវិធីការប្រើណាវិធីការប្រើគឺយើងយកមកលាយយើងយកមកលាយជាមួយនឹងអាដែលយើងធ្វើហើយហ្នឹងដល់ពេលយើងធ្វើហើយហ្នឹងវាអាចក៏ជាគេហៅថាចលនស៊ីហ្នឹងគឺពួកសរីរាងដែលមានប្រយោជន៍ណាអាហ្នឹងដែលយើងធ្វើរួចហើយហ្នឹងចូលមកលាយយើងយកមកលាយជាមួយទឹកណាអានេះយើងអាដែលយើងធ្វើរួចហើយហ្នឹងឥឡូវហ្នឹងគឺ250មីលីលីត្រហ្នឹង
250មីលីលីត្រហ្នឹងយើងយកមកលាយជាមួយទឹកនឹង20លីត្រណា20លីត្រស្មើនឹងធុងបាញ់យើងអាធុងបាញ់ដៃយើងណាឬក៏យើងប្រើពួកអាធុងផ្សេងៗហ្នឹងយើងវាស់មើលនឹង20លីត្រហើយយើងយកមកយើងយកមកស្រោចនេះអាដែលលាយ20លីត្រហ្នឹងយើងយកមកស្រោចយើងយកមកស្រោចនឹងដៃណាយើងយកមកស្រោចនឹងដៃណាហើយអាដែលយើងធ្វើរួចហើយនឹងនេះអាឡែងជួរនឹងដែលយើងធ្វើរួចហើយនឹងយើងយក2ស្លាបព្រាយើងយក2ស្លាបព្រានឹងយើងដែលធ្វើទៅហើយយើងយកមក2ស្លាបព្រានឹងយើងយកមកលាយជាមួយទឹក1លីត្រ1លីត្រនឹងពួកអាទឹកយើងលាយជាមួយក្ដង1លីត្រមករួចហើយយើងយកទៅបាញ់អានឹងអានឹងវិធីបាញ់ណាយើងយកមកបាញ់យើងបាញ់បាញ់ចេញផ្លែយើងបាញ់ពីលើស្លឹកពីលើផ្លែលើអីហ្នឹងយើងបាញ់ពីលើស្លឹកលើផ្លែហ្នឹងយើងបាញ់3ទៅ5ថ្ងៃម្ដង3ទៅ5ថ្ងៃម្ដងនេះឡើយនេះ3ទៅ5ថ្ងៃម្ដងហើយយើងពេលដែលយើងបាញ់ហ្នឹងយើងបាញ់ពេលព្រឹកណាពេលជាក់ជាក់ពេលព្រឹកហើយនឹងពេលងាចនេះឡើយនេះពេលព្រឹកពេលល្ងាចណាពេលយើងបាញ់វាបានផលល្អនេះឡើយនេះយើងចូលមកដល់ប្រយោជន៍វាប្រយោជន៍ហ្នឹងគឺដល់ពេលយើងធ្វើនៅហើយក៏ជាពួកអាសរ័យរៀងដែលមានប្រយោជន៍ហើយនឹងគឺឥឡូវនេះគេនិយាយថាដល់ពេលដែលយើងប្រើស្រោចនឹងដីណាយើងអាចធ្វើឲ្យយើងអាចធ្វើឲ្យឫសរបស់រុក្ខជាតិរឹងមាំហើយណាឫសនឹងអាចស្រូបយកអាហារទឹកអីនឹងទៅជួយដល់រុក្ខជាតិបានឡើយនឹងហើយធ្វើឲ្យឫសវាល្អរឹងមាំអញ្ចឹងណានៅពេលដែលអានេះកន្លែងនឹងបាញ់ដល់ពេលដែលយើងបាញ់ហើយវាធ្វើឲ្យរុក្ខជាតិរបស់យើងស្លឹកហើយផ្លែរឹងមាំហើយជាប់ផ្លែបានច្រើនណារឹងមាំហើយស្លឹកវាល្អនឹងហ្នឹងដូចចប់ហើយអេខ្សានឹងចប់ហើយណាចប់ហើយបើសិនតែយើងអាចថាយើងធ្វើបានល្អណានេះអត់មានអីបាក់ទេទៅដោះគោជូមានការផ្សំរបស់វាគឺមានទៅដោះគោជូបាយហើយនឹងស្ករហើយនឹងរបស់របរហ្នឹងគឺយើងយកចាញ់ពីផ្ទះបាយហ្នឹងអាហ្នឹងសិតតែរបស់ផ្ទះបាយយើងមានណាទៅដោះគោជូហ្នឹងយើងអាចថាទិញគេបានទិញទួចទៅបាទអរគុណច្រើនជម្រាបលា